ប្រសិនបើលោកអ្នកមានបញ្ហាពាក់ព័ន្ធជាមួយនឹងអាការៈដែលធ្វើឲ្យធុំក្លិនមាត់មិនល្អធ្វើឲ្យភើច្រាលអាស៊ីតជូរជូរចុកឆ្អល់ចុងដង្ហើមចុករយនៅបោះដៃផុតបាទធ្វើឲ្យយើងរាករូសខុសធម្មតាដូច្នេះខ្ញុំសូមអនុញ្ញាតណែនាំឲ្យស្គាល់នៅថ្នាំពេទ្យមួយប្រភេទឈ្មោះថា Eager។ Eager នេះនៅក្នុងប្រអប់មួយនេះគឺមានពីរបន្ទះបាទមានពីរបន្ទះខ្ញុំសូមអនុញ្ញាតបង្ហាញបាទបន្ទះបែបនេះហើយ Eager នេះញ៉ាំមួយថ្ងៃតែមួយគ្រាប់ទេបាទហើយញ៉ាំមុនអាហារពេលព្រឹកកន្លះម៉ោងអញ្ចឹង Eager មានតួនាទីសំខាន់សម្រាប់ជួយលោកអ្នកបញ្ឈប់ការច្រាលអាស៊ីតបញ្ឈប់ការចុកឆ្អល់បញ្ឈប់ការរោយរបស់ដៃផុតហើយវាជួយឲ្យយើងទប់ស្កាត់កុំឲ្យដំបៅក្រពះឬពោះវៀនរាលដាលបាទធ្ងន់ធ្ងរបាន វាក៏មានតួនាទីសំខាន់សម្រាប់ជួយយើងព្យាបាលសម្រាប់មេរោគ Helicobacter pylori បាទឬក៏ហៅថា H. pylori ដែលតែងតែវាយប្រហារទៅលើក្រពះរបស់យើងបាទអញ្ចឹងប្រសិនបើលោកអ្នកមានបញ្ហាអស់នេះយើងអាចប្រើឱសថឈ្មោះថា Eager នេះលាយជាមួយនឹង Amoxicillin និង Clarithromycin អញ្ចឹង3មុខហ្នឹងគឺអាចមានប្រសិទ្ធភាពសម្រាប់មេរោគ Helicobacter pylori នៅក្នុងក្រពះរបស់យើងបានហើយលោកអ្នកដែលសម្រេចចិត្តទិញឱសថឈ្មោះថា Eager លេខ40នេះដើម្បីឲ្យត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលចាំបាច់ត្រូវទៅជួបគ្រូពេទ្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានត្រឹមត្រូវបានយើងអាចទទួលទិញនៅឱសថនេះយកទៅប្រើបានសូមអរគុណ។